មិនរួចបើកក្នុងបេនសុទ្ធតែទឹកហ្នឹងបងប្អូនអញ្ចឹងម្ចាស់ម៉ូតូគាត់ថាខូចតាំងពីភ្ជុំដល់ពេលអញ្ចឹងគាត់ទុកចោលឥឡូវគាត់អូសយកមកខ្ញុំធ្វើហើយអញ្ចឹងពេលដែលខ្ញុំដោះបេនប្រុងនឹងលាងដាក់នឹងចានទឹកចេញមកចិត្តកន្លះបេនបាត់ហើយបងប្អូនមិនមែនកន្លះទេចូលមកបេនបាត់ហើយអញ្ចឹងឲ្យម៉ូតូគ្នាឆេះគឺឆេះអត់កើតទេអត់មានអីទៅចូលជាមួយនឹងកន្លះកន្លែងបូស៊ីកន្លែងឆេះវាហ្នឹងអញ្ចឹងវាអត់ឆេះទេបងប្អូនឃើញជាក់ស្ដែងសាំងជាមួយនឹងទឹកគឺវាអត់ចូលគ្នាទេសាំងនៅខាងលើឯទឹកគឺនៅភ្លេងប្លោងនៅខាងក្រោមសាំងអញ្ចឹងពេលដែលវាបិទចិត្តជាមួយនឹងម្ជុលស៊ីក្លឺបេនបងប្អូនម្ជុលស៊ីក្លឺបេនពេលដែលយើងម៉ូហ្គាឡើងគឺវាត្រូវការបឺតសាំងហ្នឹងចូលទៅកន្លែងបូស៊ីដើម្បីឲ្យវាឆេះក៏ប៉ុន្តែវាបឺតទៅអត់កើតទេដោយសារតែវាស្ទះជាមួយនឹងទឹកបាត់ហើយជាមួយនឹងអាតម្រងសាំងកន្លែងតម្រងជាប់ជាមួយនឹងបេននេះបងប្អូនឃើញថាសុទ្ធតែដីហើយមួយទៀតអាកន្លែងក្នុងតម្រងគឺទឹកដូចគ្នាអញ្ចឹងទឹកវាពេញតម្រងហើយឲ្យវាបឺតសាំងចូលទៅក្នុងបេនមិនកើតអញ្ចឹងបងប្អូនដែលប្រើប្រាស់សាំងគឺយើងគួរតែប្រុងប្រយ័ត្នទៅបើសិនជាធ្វើដំណើរផ្លូវឆ្ងាយអីយើងគួរតែដាក់ការ៉ាស់មកពេញទៅបងប្អូនហ្នឹងហើយបើសិនជាយើងចាក់តាមដបកន្លះលីត្រគឺអាចនឹងមានជាតិទឹកពេលដែលអ្នកលក់ហ្នឹងគាត់ក៏លាស់ចេញអត់អស់ហើយមានជាតិទឹកមួយតំណក់ពីរតំណក់យូរយូរចូលទៅដាក់ជាមួយនឹង reservoir ច្រើនមកគឺអាចនឹងធ្លាក់ចូលទៅដល់ក្នុងបេនរបស់ឯងឆ្លងប្រហែលតំណក់ទី1ឆ្លងពីទយោសាំងមកវាមានកំឡោកសាំងមួយសម្រាប់ចម្រោះចេញពីកំឡោកសាំងមកវាចម្រោះអត់រួចចូលមកដល់កន្លែងបេនហ្នឹងគឺវាមានកន្លែងចម្រោះមួយទៀតអាតម្រងសាំងបងប្អូនអញ្ចឹងតម្រងសាំងនឹងពេលដែលវាទប់អត់ឈ្នះចូលទៅដល់ក្នុងបេនបណ្ដោយអានេះជាបញ្ហាដែរហើយមួយទៀតពេលដែលម៉ូតូយើងលាងហ្នឹងហើយពេលដែលយើងលាងវាអាចនឹងបាញ់ចូលតាមសបុកអ៊ែឬមួយក៏អាតាមហើយវាខាងលើអញ្ចឹងក៏វាធ្វើឲ្យមានជាតិទឹកចូលទៅដល់ក្នុងបេនដែរបងប្អូនហើយវិធីសាស្ត្របើសិនជាយើងបង្ហូរមកហើយនៅតែអត់ឆេះយើងបង្ហូរទឹកមកអត់ឆេះអញ្ចឹងមានន័យថាវាអាចនឹងទឹកនឹងវាចូលទៅចិត្តជាមួយនឹងអាម្ជុលស៊ីក្លឺបេនហើយយើងមានតែដោះលាងទេហើយបងប្អូនអាចទស្សនាបានហ្នឹងហើយរបៀបដោះលាងបេនគឺខ្ញុំធ្វើជាវីដេអូបង្ហាញប្រាប់បងប្អូនច្រើនខ្លាំងមែនតើហ្នឹងហើយតែនេះសម្រាប់តែបងប្អូនគាត់ដែលទៅតែ follow ថ្មីគឺខ្លះគាត់បានឃើញវីដេអូចាស់ក៏សូមធ្វើជាវីដេអូដើម្បីបង្ហាញប្រាប់ពុកម៉ែបងប្អូនដែលម៉ូតូគាត់មានបញ្ហាទឹកចូលបេនឬមួយក៏វាស្ទះបេនអាបញ្ហាដែលទឹកចូលបេនអានឹងអត់ឆេះមួយហើយអាបញ្ហាដែលសាំងអត់មានធ្លាក់ចូលបេនអានឹងអត់ឆេះលើកទី2អានេះពាក់ព័ន្ធជាមួយនឹងបញ្ហាសាំងតែម្ដងបងប្អូនអញ្ចឹងគឺយើងដោះលាងបែបនឹងបងប្អូនលាងទាំងម្ជុលស៊ីក្លឺបេនអាទូចអាធំទាំងតម្រងសាំងហើយអាតម្រងសាំងនេះគឺអាចជាប់នឹងបេនគឺយើងអត់មានដាក់ខុសទេបងប្អូនដាក់ទូតែដាក់ឲ្យត្រូវវាហ្នឹងហើយយើងមិនមែនដាក់អាក្របកទឹកវាឡើងលើទេគឺដាក់អាប្រហោងវានឹងចូលទៅខាងលើវិញបងប្អូននឹងអធិស្ឋាននិយាយខុសបន្តិចត្រូវបន្តិចមិនទេបងប្អូននឹងឲ្យខានធ្វើវីដេអូបង្ហាញប្រាប់បងប្អូនពីបេនយូគឺចង់វិញវ័នមិនបន្ទាប់មកគឺយើងដាក់ជាមួយនឹងម្ជុលស៊ីក្លឺបេនអាទូចនេះបងប្អូនហ្នឹងហើយដាក់ជាមួយនឹងស៊ីក្លឺបេនអាទូចហើយយើងរើម្ជុលស៊ីក្លឺបេនអាធំអាហ្នឹងគេហៅថាម្ជុលស៊ីក្លឺបេនជាចំណុចសំខាន់មួយដែរអាពីរហ្នឹងបើសិនជាវាចិត្តអាមួយណាក៏អត់ឆេះដូចគ្នាដែរបងប្អូនមិនថាអាទូចឬមួយក៏អាធំទេហ្នឹងហើយទោះពីយើងមកម្ជុលស៊ីក្លឺបេនរួចហើយដាក់ជាមួយនឹងម្ជុលប៉ោសាំងអានេះគេហៅថាម្ជុលដែលបិទបើកសាំងពេលដែលសាំងចូលគ្រប់ចំនួនគឺវាបិទអត់ឲ្យចូលលើចំណុះពេលដែលវាបិទអត់ចិត្តគឺវានឹងហេតាមទីយោហើយអានេះគឺជាបញ្ហាដែរបងប្អូនហ្នឹងហើយអញ្ចឹងយើងដាក់ជាមួយនឹងកន្លះគឺងាយខ្លាំងមែនទែនក្នុងបេននេះអត់មានអីច្រើនទេបងប្អូនមានតែម្ជុលស៊ីក្លឺបេនអាទូចម្ជុលស៊ីក្លឺបេនអាធំហើយនឹងម្ជុលបិទបើកសាំងហើយនឹងប៉ោសាំងមានតែប៉ុណ្្នឹងបងប្អូនបន្ទាប់មកគឺយើងបិទកាយនឹងបិទកាយទៅបើសិនជាយើងអត់បិទគឺវាអាចមានជាតិចំហាជ្រាបយូរគឺវាសើមបេនហើយអញ្ចឹងយល់ល្អគឺបើសិនជាមានរិញថ្មីយើងដូរអារិញដូរហ្វឺតវាថ្មីចោលតែម្ដងទៅកុំឲ្យវាពិបាកមានបញ្ហាសើមបើសិនជាយើងដូររិញថ្មីហើយមិនបាច់បិទកាយទេបងប្អូនហ្នឹងហើយយើងគ្រាន់តែដូររិញហើយចាប់ខ្ចៅមកខ្ចៅចូលផ្លែអាហ្នឹងគឺហើយជាការស្រេចបាត់ហើយហ្នឹងហើយបងប្អូនវីដេអូមានតែប៉ុណ្្នឹងដែរបាទក៏សូមពុកម៉ែបងប្អូនជួយចុច like និង share វីដេអូនេះម្នាក់មួយផងខ្ញុំនឹងមានជាវីដេអូចេញជាចំណេះដឹងតិចតួចបង្ហាញប្រាប់ពុកម៉ែបងប្អូននៅវីដេអូក្រោយៗទៀតបាទក៏សូមអរគុណច្រើនសូមគោរពលា។